ជំរាបសួរលោកគ្រូអ្នកគ្រូនិងប្រិយមិត្តជាទីគោរពរាប់អានសម្រាប់អ្នកគ្រូអ្នកគ្រូដែលបង្រៀនតន្ត្រីណាពាក់ព័ន្ធទៅនឹងអឺថ្ងៃនេះខ្ញុំនឹងលើកយកចង្វាក់ចង្វាក់ក្បាច់ចាដោយសារមានអ្នកគ្រូម្នាក់គាត់សំណូមពរឲ្យខ្ញុំមកបង្ហាញអំពីចង្វាក់ក្បាច់ដើម្បីគាត់យកទៅបង្រៀនកូនសិស្សគាត់ណាចាឥឡូវខ្ញុំយកឱកាសនេះខ្ញុំថតដើម្បីបង្ហាញទៅប្រិយមិត្តបងប្អូនដែលចង់មានបំណងបង្រៀនកូនសិស្សឲ្យជាបង្រៀនតាមអីអញ្ចឹងជាដំបូងយើងមានឧបករណ៍អ្នកណាខាងសាលាណាមិនដូចគ្នាទេចាសាលាខ្លះក៏មានស្គាល់ធំអញ្ចឹងទៅអ្នកសាលាខ្លះក៏មានអានេះសាលាខ្លះក៏អត់មានទេប៉ុន្តែយើងអាចយកឧបករណ៍ច្នៃដោយខ្លួនឯងបានតាដោយខ្លួនឯងបានអានេះជាដំបូងយើងត្រូវមានឧបករណ៍ចំនួន3ដើម្បីរួមបញ្ចូលគ្នាបានបង្កើតបានជាចង្វាក់ក្បាច់ចាហើយចង្វាក់ក្បាច់នេះមិនមែនថាសម្រាប់តែបទព្រៀបសន្តិភាពបទពងសាកដាខ្មែរឲ្យតែជាចង្វាក់ក្បាច់គឺយើងអាចយកទៅលេងបានគ្រប់ពេលវេលាគ្រាន់តែលោកគ្រូអ្នកគ្រូចងចាំថាក្បាលចង្វាក់ដំបូងវានៅកន្លែងណាហើយតែទេខុសគ្នាតិចតួចទេប៉ុន្តែគ្រប់ចង្វាក់ទាំងអស់គឺដូចគ្នាទាំងអស់ចាជាដំបូងយើងមានស្គរធំចាបេដាដោយតំណាងឲ្យស្គរសាក់នេះថាបេដាជាជាន់ជើងនេះហើយនឹងកេស្លែនេះតំណាងឲ្យសំរីចាហើយអានេះជាកេតាកេស្លែអានេះឆាបហ្វុកចានេះតំណាងឲ្យកេស្លែអានេះឲ្យឆាបហ្វុកអញ្ចឹងនៅពេលដែលយើងបីឧបករណ៍នេះចូលគ្នាយើងបង្កើតបានជាចង្វាក់រាំក្បាច់ចាជាដំបូងយើងត្រូវស្គាល់អំពីចង្វាក់ធ្ងន់ណាចង្វាក់ទី1នៃបទក្បាច់ឧទាហរណ៍ថាខ្ញុំច្រៀងបទព្រៀបសន្តិភាពព្រៀបអើយចាព្រៀបអើយព្រៀបសអបរិស័ទចឹងណាព្រៀបអើយចាអញ្ចឹងនៅពេលដែលព្រៀបអើយយើងវាយចង្វាក់ទី1នៅបេដានេះចង្វាក់ធំกับចំណស្គរធំណាទីរ៉ាវ៉ាន់ចានៅពេលដែលបីនេះឆ្លើយឆ្លងគ្នាចាអញ្ចឹងឥឡូវខ្ញុំឲ្យចង្វាក់គោលសិនចង្វាក់គោលគឺយើងតំណាងឲ្យឆាបហ្វុកគឺគេហៅ tambourine ណាឧបករណ៍នេះគេហៅ tambourine ដូចផ្លែអំពិលយើងហ្នឹងភាសាអង់គ្លេស tambourine ទីរ៉ា1 2 3 4 1 2 3 4យើងវាយ1 2 3 4រហូតដល់ចប់អត់មានប្រែប្រួលទេកាលខាងនេះអ្នកវាយហើយអានេះគេហៅថាតំណាងឲ្យកេស្លែអាអាអាស្គរចេះប៉ុន្តែដោយសារមានសាលាខ្លះគាត់មានស្គរនេះអ្នកខ្លះអត់មានទេគាត់មានតែកាសណែឧបករណ៍នេះដូចដូចលៀសចឹងណាចាយើងវាយទៅយើងបបតែបើអត់មានទេយើងអាចយកឈើណាដែលបែបលក្ខណៈមានទម្ងន់យើងមកវាយជាមួយគ្នាក៏បានដែរចាឧទាហរណ៍អញ្ចឹងច្បាក់ទី1នៅកន្លែងណាណាច្បាក់ទី1គឺស្គរធំហើយនឹង tambourine នេះគឺចូលប្រគ្នាប៉ុន្តែឧបករណ៍នេះខុសគេឧទាហរណ៍ថាទីរ៉ា1 2ទីរ៉ារ៉ា1 2អារីរ៉ារ៉ា1 2តារ៉ារ៉ារីរ៉ា1 2 3 1ចាអញ្ចឹងនៅពេលដែលឆ្លើយឆ្លងក្នុងឆ្លើយឆ្លងគ្នាឧទាហរណ៍ថាចាទីរ៉ា1 2តារីរ៉ារ៉ា1 2 2 តារ៉ារ៉ារ៉ារីហ្នឹងហើយយើងវាយព្រមគ្នាឥឡូវបីឧបករណ៍នេះបញ្ចូលគ្នាបានជាចង្វាក់ ចង្វាក់រងក្បាច់ហើយចង្វាក់រងក្បាច់នេះយើងយកទៅលេងផ្សេងក្រៅពីព្រៀបសន្តិភាពក៏បានដែរឲ្យតែជាបទនោះគឺជាបទចង្វាក់រងក្បាច់ ឧទាហរណ៍ទីរ៉ាវ៉ារីតារ៉ារ៉ារ៉ាតារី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 រ៉ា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 ចានៅពេលដែលយើងចាប់ផ្ដើមយើងត្រូវតែមានការបង្ហាញនៅការចេញក្បាលភាសាខ្មែរយើងថាចេញក្បាលភ្លេងតិចមកដើម្បីឲ្យគេត្រៀមចូលភ្លេងតអានេះយើងសាកទាំងអស់គ្នាទៅតើអានេះវាយ1 2 3 4តាមចង្វាក់គោលហើយនេះឆ្លើយឆ្លងជាមួយនឹងស្គរធំតឥឡូវយើងចូលជាមួយគ្នាដាក់ទៅតាម1 2 3ទីរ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 ីចាទៅពេលដែលចុងបញ្ចប់នៃបទភ្លេងយើងត្រូវអុកឲ្យហ្នឹងអុកដូចមិន ញហ្នឹងប៉ំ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 យើងដាក់ជើងប្រៀបគឺយើងចូលមកប្រៀបយើងវាយដដែលរហូតដល់ចប់ទីរ៉ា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 ហើយយើងច្រៀងដដែលចង់ច្រៀងប្រហែលដងគឺប៉ុណ្្នឹងឯងអញ្ចឹងយើងសូមឲ្យក្មេងៗយើងជួយច្រៀងតិចមកពួកយើងចាំចូលក្រោយក្នុងអ្នកគ្រូ។